17មន្ទីរបដិងលោកផ្កាយ2បាននៃអាក្យមេបញ្ជាការក្រសួងការពាជិនដោយបានទៀមទាសំណងរហូតទៅ2លានដុល្លារ2បាត់បែបនេះផងដែរបងប្អូនជាទីគោរពរាប់អានបានបណ្ដឹងរបស់ប្រជាពលរដ្ឋបានបណ្ដឹងចំពោះលោកផ្កាយ2រូបនេះបើពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់កំភ្លើងបាញ់គម្រាមពលរដ្ឋហើយការប្រើប្រាស់កំភ្លើងបាញ់គម្រាមពលរដ្ឋនេះឲ្យបើទើប ទោះឲ្យមានការខឹងសម្បាបាទរហូតដល់មានលិខិតមួយច្បាប់បាទដែលបានរៀបចំពាក្យបណ្តឹងនឹងចូលរួមប្តឹងនោះបាទដូចក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយู่សូមមេត្តាជួយ subscribe នឹង like នៅក្នុងខេតកំពង់ស្ពឺស្ត្រីម្នាក់ឈ្មោះដួងហេម៉ាលីបាទបានដាក់ពាក្យបណ្តឹងប្តឹងទៅលើមន្ត្រីយោធាផ្នែកភីឈ្មោះបាទស៊ូសច័ន្ទ សឿនបាមានទួនាទីជានាយរងបាទីចាត់ការអភិវឌ្ឍអគ្គមេបញ្ជាការក្រសួងការពិជាតិទៅអាយកាអមសាលាដំបងខេត្តកំពង់ស្ពឺដោយចូលប្រកាសពីបົດប្រោរប្រាសហ ংস ាបាដោយមានស្ថានតំនឹងទៅ នឹងបង្ខាំងដោយខុសច្បាប់ដែលបានប្រព្រឹត្តមកលើខ្លួនកាលពីថ្ងៃទី22ខែមករាឆ្នាំ2021បើយោងទៅតាមពីបណ្ដឹងរបស់ស្រ្តីជនរងគ្រោះឈ្មោះដួងហេម៉ាឡាបាទសំតោហេម៉ាលីបានឲ្យដឹងថាកាលពីវេលាម៉ោង10:00បាទប្រឹកថ្ងៃទី22ខែមករាឆ្នាំ2021នៅក្នុងរថយន្តកំពុងតែជិះគ្នាពីរនាក់ នៅលើដងផ្លូវស្ថិតនៅរងវងមូលក្រុងតាខ្មៅទីរួមខេត្តកណ្ដាលបាឈ្មោះបាសួចច័ន្ទសឿនបានវីយដំបុកលើ រូបនាងខ្ញុំនឹងបានដកកំភ្លើងໄຂបាជុំមកលើនាងខ្ញុំបាមិនអោយខ្ញុំស្រែកនឹងបានគម្រាមបាញ់វិបាក់ជើងនឹងបាញ់សំឡាមតាមផ្លូវរហូតដល់បាខេតកំពង់ស្ពឺស្ថិតនៅក្នុងភូមិចំការជេកបាឃុំត្រែងទៅយើងស្រុកភ្នំស្រួយខេតកំពង់ស្ពឺ លើសពីនេះថែមទៅទៀតគាត់ថែមទាំងបានចាប់បងខាំងនិងខ្ញុំនៅក្នុងផ្ទះកូនចៅរបស់គាត់ឈ្មោះស្រីសម្បត្តិដែលមានទួនាទីជានាយស្រីទី ការិយាល័យអភិវឌ្ឍន៍នៃអគ្គមេបញ្ជាបើការក្រសួងកាភិជាតិរហូតដល់ម៉ោង7យប់បើថ្ងៃខែឆ្នាំដដែលទៅមានសមាជិកនគរបាលចោះមកអន្តរការគមរំដោះនាងខ្ញុំចេញពីផ្ទះដែលបានបង្ខាំងនោះហើយនាំបើទៅសង្រ្គោះនៅមន្ទីរពេទ្យទៀតផង សត្រីដីជាជនរងគ្រោះបានប្រាប់អ្នកកាសែតបន្ទမ်းទៀតថានាមហេតុដែលនាំឲ្យកើតមានអំពើហិង្សាយ៉ាងដូចនេះមានដំណើរដើមរឿងថាដោយសារតែការទាស់សម្នេញគ្នាបន្តិចបន្តួចពពាន់ជាមួយនឹងការបដិលបោយយោបល់ផ្លូវច្បាប់ជំនវិញករណីបដិងបដល់គ្នាលឺករណីវិវាទដីធ្លីរបស់លោកស៊ូសច័ន្ទសឿនបើបកគោរុកនេះកើតការខឹងសម្បាបើដោយបើកក្រុមរោលចូលក៏បាន ដាស់ចំភ្នែកបាននឹងកញ្ចឹងកបាននឹងត្រង់ជាចរានដៃបណ្ដាលឲ្យបាវលមុខហើយកាលដែលវា10នេះគឺបានកើតឡើងនៅម្ដំក្នុងវងមូលបាក្រុងតាខ្មៅខេត្តកណ្ដាលស្រ្តីរងគ្រោះបានបាទថាជូនដៃដល់បានបើក្រត់យុនបាទទៅដល់ម្ដំច្បាក់អង្គើក៏វា10ប្រហែលដៃថែមទៀត នឹងបើកបើករົດយន្តរហូតដល់ខេត្តកំពង់ស្ពឺក៏វាដល់បើបន្ថែមទៀតនឹងគម្រាមសំឡាំបើបាញ់បំបត្តិជើងថែមទៀតផងក្រោយមកគាត់ក៏បានបើកបោរົດយន្តបើទៅផ្ទះកូនចៅរបស់គាត់ឈ្មោះស្រីសំបត្តិនឹងបានបង្ខាំងរូបខ្លួននឹងបាននៅក្នុងផ្ទះនឹងទៅ បាននាងបានទេទូរសាពទៅសាច់ញាតិនិងសមត្ថកិច្ចភ្លៀមភ្លៀមស្រ្តីរងគ្រោះបានបន្តថារហូតដោយវិលៀមមក7យប់ទើបខាំងសមត្ថកិច្ចបានមកដល់នៅបានរំដោះខ្លួនចេញមកហើយនាំយកទៅកាន់មន្ទីរប៉ែតដើម្បីសងគ្រោះនិងព្យាបាលព្រោះខ្លួនមានអាការលើឈាមផងបាននឹងរបួសធ្ងន់ធ្ងរផងបាននៅលើផ្នែកទាំងសងខាងទៀតផងនៅក្នុងពេលបណ្ដឹងដល់ដែរស្រ្តីរងគ្រោះបានទៀមទាប្រាក់ បាទជាបាល់របូសចំនួន1លានដុល្លារនិងប្រាក់សងជំងឺចិត្តចំនួន1លានដុល្លារបាទសរុបគឺ2លានដុល្លារសូមឲ្យផ្ដន់តិទោសជូននេះត្រូវតាមផ្លូវច្បាប់ទោះបីជាយ៉ាងយ៉ាងទោះបីជាយ៉ាងណាបាទតាមករណីនេះបាទគឺមិនតាន់អាចសុំធ្វើការបំភ្លឺនិងបញ្ជាក់អំពីលោកកាយទីបាទស៊ូច័ន្ទសឿនបាទបាននៅឡើយបាទតែទោះបីជាយ៉ាងណា បាទយើងរងចាំបាទគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចូលមកស្賴បំភ្លឺលេខករណីនេះដើម្បីឲ្យមហាជនបានជ្រាបបាទដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like